ប្រធានាធិបតីអាមេរិកបានព្រមានលើការសម្រេចចិត្តរបស់តុលាការកំពូលថាជាគំរូដ៏គ្រោះថ្នាក់ This nation was founded on the principle that there are no kings in America. This is a fundamentally new principle. And it's a dangerous precedent. Everything we have to do with look if we finally beat Medicare ប្រធានាធិបតីโจ Biden បាននិយាយកាលពីថ្ងៃច័ន្ទថាសេចក្តីសម្រេចរបស់តុលាការកំពូលស្តីអំពីអភ័យឯកសិទ្ធិបានកំណត់គំរូដល់គ្រោះថ្នាក់ដែលអាចប្រែក្លាយប្រធានាធិបតីទៅជាស្ដេចនិងបានអំពាវនាវឲ្យប្រជាជនអាមេរិកកុំបោះឆ្នោតឲ្យ Donald Trump នៅក្នុងការបោះឆ្នោតខែវិច្ឆិកាបាទគឺនឹងមានការបោះឆ្នោតរើសប្រធានាធិបតីម្ដងទៀតនៅក្នុងខែ11ឆ្នាំ2024នេះបងប្អូនហើយអ្វីទៅគឺជាអភ័យឯកសិទ្ធិបាទអភ័យឯកសិទ្ធិប្រធានាធិបតីឬ Presidential Immunity គឺសំដៅទៅលើការការពារប្រធានាធិបតីពីសកម្មភាពផ្លូវច្បាប់ឬក៏បណ្ដឹងមួយចំនួននៅពេលដែលពួកគេឡើងកាន់តំណែងបងប្អូនគឺមានន័យថាប្រសិនបើ Donald Trump អាចក្លាយទៅជាប្រធានាធិបតីម្ដងទៀតបាទអញ្ចឹង Donald Trump គឺអាចនឹងធ្វើបាទគឺអាចបំពេញនៅសកម្មភាពជាប្រធានាធិបតីនឹងដោយអត់មានការរារាំងបាទពីដំណើរការផ្លូវច្បាប់នោះទេគឺមានន័យថា Donald Trump ចង់ធ្វើអ្វីក៏បានដែរបាទគឺអត់មានការរឹតបន្តឹងគាត់បាទត្រូវឲ្យគាត់នឹងធ្វើតាមច្បាប់អីបងប្អូនគឺគាត់មានអំណាចនៅក្នុងដៃទាំងអស់តែម្ដងបាទនេះគឺមិនមែនសំដៅទៅលើតែ Donald Trump ទេណាគឺសំដៅទៅលើប្រធានាធិបតីបាទអាចជា Joe Biden បានផងដែរបាទទោះបីជាបាទត្រឡប់មកកាន់ Donald Trump វិញបើទោះបីជា Donald Trump នៅពេលនេះគឺគាត់បាទជាប់ទោសបទឧក្រិដ្ឋក៏ដោយបាទក៏ Donald Trump នៅតែអាចធ្វើប្រធានាធិបតីនៅតែអាចសម្រេចចិត្តតាមអ្វីដែលគាត់ធ្វើបានណាបងប្អូនដែលនេះហើយគឺជាមូលហេតុធ្វើឲ្យបាទ Joe Biden នេះគឺគាត់មានការព្រួយបារម្ភបាទគឺការសម្រេចចិត្តរបស់តុលាការកំពូលនេះធ្វើឲ្យ Biden ព្រួយបារម្ភថាវាអាចជាបញ្ហាឬក៏គំរូដល់គ្រោះថ្នាក់មួយបាទគឺខ្លាចនៅពេលដែល Donald Trump ខ្លាចទៅជាប្រធានាធិបតីបាទគឺ Donald Trump អាចនឹងធ្វើរឿងដែលយើងនឹកស្មានមិនដល់បាទយើងមិនដឹងថាធ្វើអ្វីបាទចង់សងសឹកទៅលើបាទ Joe Biden ក៏ថាបានផងដែរបាទអញ្ចឹងនៅពេលនេះបាទគឺ Biden គាត់បាននិយាយថាបាទកាលពីម្សិលមិញហ្នឹងណាគឺគាត់បាននិយាយថាការសម្រេចចិត្តរបស់តុលាការនេះគឺមានន័យថាត្រាំទំនងជាមិនទទួលបានការកាត់ក្តីនៅមុនការបោះឆ្នោតថ្ងៃទី5ខែវិច្ឆិកាសម្រាប់ការព្យាយាមផ្លាស់ប្តូរលទ្ធផលឆ្នោតឆ្នាំ2020បាទអញ្ចឹងគឺនៅថ្ងៃទី6ខែ1ឆ្នាំ2021ហ្នឹងគឺអ្នកគ្រប់គ្រងរបស់ Donald Trump ផ្ទាល់តែម្ដងគឺបានសម្រុកចូលទៅក្នុងវិមានកាពីតូលបងប្អូនគឺមនុស្សការនោះច្រើនខ្លាំងណាស់បាទគឺបានកំទេចនៅទ្វារបាទបានសម្រុកចូលទៅក្នុងហ្នឹងគឺធ្វើឲ្យមានភាពចលាចលខ្លាំងតែម្ដងហើយបាទ Biden នេះក៏បានលើករឿងហ្នឹងយកឡើងមកនិយាយផងដែរថា Trump បាទគឺបានបាទជាអ្នកបញ្ជាឲ្យ supporter បាទឲ្យអ្នកគ្រប់គ្រងរបស់ខ្លួននឹងចូលទៅកាន់វិមានហ្នឹងគឺធ្វើយ៉ាងណាដើម្បីចង់ផ្លាស់ប្ដូរលទ្ធផលឆ្នោតឆ្នាំ2020នឹងឯងការនោះគឺ Biden គឺជាអ្នកឈ្នះហោបងប្អូនបាទគឺរយៈពេលតាំងពីពេលនោះមកដល់ពេលនេះគឺឆ្នាំ2024នេះគឺរយៈពេលជិត4ឆ្នាំហើយទើបមានការបោះឆ្នោតម្ដងទៀតនៅក្នុងឆ្នាំនេះគឺនៅថ្ងៃទី5ខែវិច្ឆិកានឹងឯងលោក Biden បាននិយាយថា This nation was founded on the principle that there are no kings in America. This nation was founded on the principle that there are no kings in America. Each of us is equal before the law. Each of us is equal before the law. No one is above the law, not even the president of the United States. ដែលមានន័យថាប្រជាជាតិនេះត្រូវបានបង្កើតឡើងនៅលើគោលការណ៍ដែលថាមិនមានស្ដេចនៅអាមេរិកនោះទេ។
យើងម្នាក់ម្នាក់គឺស្មើគ្នាចំពោះមុខច្បាប់គ្មាននរណាម្នាក់នៅលើច្បាប់នោះទេសូម្បីតែប្រធានាធិបតីសហរដ្ឋអាមេរិកក៏ដោយបាទទោះបីជាប្រធានាធិបតីក៏ដោយក៏មិនអាចបាទជន់ច្បាប់បាទគឺមិនអាចនៅលើច្បាប់នោះទេបាទគឺម្នាក់ម្នាក់គឺគ្រប់គ្នាតែម្ដងនៅក្នុងប្រទេសអាមេរិកនេះគឺត្រូវតែធ្វើតាមច្បាប់បងប្អូនគឺត្រូវតែគោរពលោកបាននិយាយថាការសម្រេចរបស់បាទតឡាការកំពូលមានន័យថាឥឡូវនេះស្ទើរតែគ្មានការកំណត់ទៅលើអ្វីដែលប្រធានាធិបតីអាចធ្វើបានបាទគឺចង់និយាយថាប្រធានាធិបតីចង់ធ្វើអីក៏បានដែរបាទគឺមិនមានពីណាគេអាចហាមឃាត់បាននោះទេដែលនេះហើយគឺជាគ្រោះថ្នាក់បងប្អូនគឺជាហានិភ័យមួយគាត់បន្តថាវាគឺជាគំរូដ៏គ្រោះថ្នាក់បាទព្រោះអំណាចនៃការិយាល័យនឹងលែងត្រូវបានរឹតបន្តឹងដោយច្បាប់ទៀតហើយបាទគឺមិនមានការរឹតបន្តឹងអត់មានច្បាប់អាចគ្រប់គ្រងបាននោះទេគឺប្រធានាធិបតីនឹងមានអំណាចទាំងអស់តែម្ដងគឺនៅក្នុងដៃបងប្អូនបជាធ្វើអីក៏បានតាមចិត្តបាទនេះហើយគឺជាបញ្ហាលោក Biden ដែលមានអាយុ81ឆ្នាំបានធ្វើសន្ទរកថាដំបូងរបស់គាត់នៅឯសេតវិមានចាប់តាំងពីការជជែកដេញដោលបាទគឺជាការ debate ការពីអតីតមុនហ្នឹងរវាង Donald Trump ជាមួយនឹងប្រធានាធិបតីអាមេរិកនៅពេលនេះគឺ Joe Biden នឹងឯងគឺមានការ debate គ្នាបាទប្រឆាំងទៅនឹង Donald Trump កាលពីសប្តាហ៍មុនបាទបាននាំឲ្យមានការអំពាវនាវឲ្យគាត់ដកខ្លួនចេញពីតំណែងជាបាទបេក្ខជនប្រធានាធិបតីរបស់គណៈបកប្រជាធិបតេយ្យអញ្ចឹងបន្ទាប់ពីការ debate ហ្នឹងហើយលទ្ធផលគឺឃើញថាBiden គឺជួបបញ្ហាច្រើនណាស់បងប្អូនគឺអត់ធ្វើបានល្អនៅក្នុងការ debate នៅក្នុងការជជែកដេញដោលនោះទេបាទអញ្ចឹងគឺ Biden ហ្នឹងគឺគាត់មានការលំបាកនៅក្នុងការបញ្ជាក់ចំណុចរបស់គាត់ឲ្យបានច្បាស់លាស់បាទគឺគាត់និយាយហ្នឹងគឺបាទនិយាយអត់ច្បាស់បាទចំមួយកន្លែងគឺឲ្យចំ focus តែម្ដងណាបងប្អូនគឺនិយាយហ្នឹងគឺអត់ស៊ីសង្វាក់គ្នានោះទេម្ដងនិយាយចេះម្ដងនិយាយចោះបាទគឺលក្ខណៈហៀងច្បុកច្បល់គ្នាបាទហើយសំឡេងគឺខ្សោយខ្លាំងនៅក្នុងអំឡុងពេលនៃការជជែកដេញដោលហ្នឹងដែរក្រុមរបស់គាត់ក្រោយមកបាននិយាយថាโจ Biden ហ្នឹងគឺគាត់មានជំងឺផ្ដាសាយបាទនេះគឺបងប្អូនអាចគិតមើលថាតើនេះគឺជាលេសឬក៏យ៉ាងណាបងប្អូនបាទដោយសារតែ Biden មានអាយុ81ឆ្នាំការ debate របស់គាត់ហ្នឹងគឺបានធ្វើឲ្យមានការព្រួយបារម្ភអំពីអាយុហើយនិងកាយសម្បទារបស់គាត់បាទការឆ្លើយតបរបស់គាត់ពេលខ្លះហ្នឹងគឺត្រូវបានផ្អាកមួយផ្លែតមួយផ្លែតបាទគឺនិយាយទៅបាត់3 4វិនាទីអញ្ចឹងទៅ Everything we have to do with look if we finally beat បាទគឺ loss of train of thought បាទបើសិនជាយើងមកមើល Trump វិញបាទគឺ performance របស់ Trump បាទនៅក្នុងការ debate មួយនេះគឺគាត់ធ្វើបានល្អជាងបាទគឺគាត់អាចផ្ដោតបាទគាត់អាចគ្រប់គ្រងទៅលើការនិយាយទៅលើចម្លើយរបស់គាត់ហ្នឹងគឺល្អប្រសើរជាង Biden បាទអញ្ចឹងហើយនេះគឺជាបាទលទ្ធផលចេញមកបាទគឺឃើញថាគេមើលឲ្យគេវិភាគគឺឃើញថា Biden ធ្វើមិនបានល្អនោះទេដែលជាបញ្ហាបាទដែលជាបាទចោទជាសំណួរថាតើ Biden ហ្នឹងគឺគាត់អាចខ្លាយទៅជាប្រធានាធិបតីម្ដងទៀតដែរឬអត់ដោយសារតែអាយុរបស់គាត់នៅពេលនេះគឺរៀងច្រើនណាហើយការដែលនិយាយរបស់គាត់ហ្នឹងគឺលក្ខណៈបាទអត់ស៊ីសង្វាក់គ្នាល្អប្រមាណនោះទេបាទប្រសិនបើឥឡូវនេះបាទយើងគិតមើលប្រសិនបើគាត់អាចជាប់ឆ្នោតម្ដងទៀតរយៈពេល4ឆ្នាំទៅមុខទៀតឥឡូវគឺគាត់មានអាយុ81ឆ្នាំបាទគឺនៅពេលដែរបាទគាត់បញ្ចប់នៅអាណត្តិទី2របស់គាត់ហ្នឹងគឺគាត់នឹងមានអាយុទៅដល់85ឆ្នាំឯណោះអញ្ចឹងអាយុរបស់គាត់នៅពេលនោះគឺកាន់តែច្រើនទៀតណាបងប្អូនបាទការសម្រេចចិត្ត6ទល់នឹង3ដោយតឡាការកម្ពុជាគ្រប់គ្រងដល់អតីតប្រធានាធិបតី Donald Trump រក្សាអភ័យឯកសិទ្ធិដ៏សំខាន់ពីការកាត់ទោសចំពោះទង្វើដែលធ្វើឡើងនៅពេលដែលកាន់អំណាចបាទអញ្ចឹងកន្លែងនេះគឺបាទតឡាការកម្ពុជាបងប្អូនគឺបានសម្រេចថាបាទមាននៅអភ័យឯកសិទ្ធិហ្នឹង
គឺលទ្ធផល6ទល់នឹង3បាទ6អ្នកគឺគ្រប់ត្រ3អ្នកទៀតគឺបដិសេធបងប្អូនបាទដែលនេះហើយគឺធ្វើឲ្យបាទគឺមានន័យថាអភ័យឯកសិទ្ធិនេះបាទប្រធានាធិបតីគឺមានសិទ្ធិអំណាចចង់ធ្វើអ្វីក៏បានផងដែរគឺមិនមានការរំខានពីដំណើរការផ្លូវច្បាប់នោះទេបាទហើយបាយដិនខ្លាចត្រង់ថាបាទគឺសេចក្តីសម្រេចនេះអាចផ្លាស់ប្ដូរអំណាចនៅក្នុងរដ្ឋាភិបាលគាត់បានពមៀនថាការសម្រេចចិត្តនេះគឺវាអាចនាំទៅដល់ស្ថានភាពមួយដែលអំណាចរបស់ប្រធានាធិបតីហ្នឹងណាគឺបាទត្រូវបានលែងត្រូវបានរដ្ឋបិទទៀតហើយបាទគឺប្រធានាធិបតីคล้ายទៅជាស្ដាច់ម្ដងបាទគឺចង់ធ្វើអ្វីគឺតាមតែចិត្តចង់ណាបងប្អូនបាទជាពិសេសគឺប្រសិនបើត្រាំជាប់ឆ្នោតម្ដងទៀតបាយដិនហ្នឹងគឺអាចនឹងជួបបញ្ហាដែលនឹកស្មានមិនដល់បាទដោយសារតែនៅពេលនេះនៅពេលដែលបាយដិនកាន់អំណាចនៅពេលនេះហ่าបងប្អូនគឺដូណាល់ត្រាំជួបនៅបញ្ហាច្រើនណាស់បាទគឺខាងបាយដិនបានចោទប្រកាន់ដូណាល់ត្រាំថាបានក្លែងបន្លំនៅកំណត់ត្រាអាជីវកម្មបាទតាក់ទងទៅនឹងការផ្ញើលុយទៅឲ្យស្ត្រីរកស៊ីផ្លូវភេទម្នាក់នៅក្នុងឆ្នាំ2006ហ่าបងប្អូនបាទគឺ Stormy Daniel នឹងឯងបាទអញ្ចឹងហើយដូណាល់ត្រាំនៅពេលនេះគាត់មិនត្រឹមតែជាប់បាទតាក់ទងទៅនឹងសំណុំរឿងរដ្ឋប្បវេណីតែប៉ុណ្ណោះទេគាត់ក៏ជាប្រធានាធិបតីទី1របស់សហរដ្ឋអាមេរិកផងដែរដែលជាប់នៅសំណុំរឿងបាទដែលត្រូវបានចោទប្រកាន់ហើយបងប្អូនឥឡូវនេះគឺត្រូវបានរកឃើញថាគាត់មានទាំងបាទសំណុំរឿងព្រមទានផងដែរបាទគឺទាំង civil case ហើយនិង criminal case បាទគឺមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកនោះទេអញ្ចឹងព័ត៌មាននេះគឺបងប្អូនបានឃើញហើយតាក់ទងទៅនឹងប្រធានាធិបតីសហរដ្ឋអាមេរិកពេលនេះគឺ Joe Biden គាត់បានចេញមុខនិយាយជាសាធារណៈកាលពីម្សិលមិញនេះថាការសម្រេចចិត្តរបស់តុលាការកំពូលអាមេរិកនេះហ่าបាទគឺជាគំរូដ៏គ្រោះថ្នាក់មួយដោយសារតែអីគេបាទដោយសារតែអភ័យឯកសិទ្ធិមួយនេះអាចធ្វើឲ្យប្រធានាធិបតីអាមេរិកនឹងគឺមានសិទ្ធិអំណាចបាទគឺសិទ្ធិខ្លាំងបាទគឺសិទ្ធិនឹងខ្ពស់ជាងតឡាការកម្ពុជារបស់អាមេរិកទៅទៀតបាទអញ្ចឹងហើយគឺនឹងមិនអាចមានច្បាប់ណាដែលគ្រប់គ្រងនៅប្រធានាធិបតីបានណាគឺបាទ Biden នេះខ្លាចត្រង់ថាបាទបើសិនជាគាត់ឈ្នះនឹងគឺមិនជាបញ្ហាអីនោះទេក៏ប៉ុន្តែប្រសិនបាទ Donald Trump គឺជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតលើកនេះទៅវិញបាទអញ្ចឹងគឺខាងបាទ Biden នេះគឺអាចនឹងមានហានិភ័យខ្ពស់តែម្ដងយើងមិនដឹងថាបាទ Donald Trump នឹងចង់សងសឹកដោយវិធីណានោះទេបាទអញ្ចឹងហើយនេះគឺជាព័ត៌មានបាទតាក់ទងទៅនឹងបាទអភ័យឯកសិទ្ធិដែលបាទជាការសម្រេចចិត្តរបស់តុលាការកំពូលហើយខាង Biden គឺមិនពេញចិត្តនោះទេហើយថែមទាំងបាទបានប្រាប់ឲ្យប្រជាជនថាកុំឲ្យបោះឆ្នោតទៅឲ្យ Donald Trump ទៅទៀតបាទអញ្ចឹងព័ត៌មានថ្ងៃនេះគឺមានប៉ុណ្្នឹងឯងយើងចាំជួបគ្នានៅវីដេអូMy son was not a loser, was not a sucker. You're the sucker. You're the loser. បងប្អូនអាចរៀនវិនិយោគនៅលើគេហទំព័រ chemoslife.com ឬក៏ app chemoslife academy.